ក្រោយរុស្ស៊ីប្រើដ្រូនអឺរ៉ង់វាយប្រហារអ៊ុយក្រែនអឺរ៉ង់កំពុងស្ថិតក្នុងផ្ទៀងស៊ីបរបស់ប្រចាំប្រទេសនៅក្នុងប្រទេសអ៊ុយក្រែនរុស្ស៊ីកំពុងបន្តវាយប្រហារនៅលើទីតាំងយុទ្ធសាស្ត្រនិងអាគារលំនៅឋានរបស់ប្រជាជនក្រៅពីការវាយប្រហារដោយដ្រូនរបស់អឺរ៉ង់ទ័ពរុស្ស៊ីបានវាយប្រហារដោយគ្រាប់មីស៊ីលនិងគ្រាប់រ៉ុកកែតតាមមានបញ្ជាការកងទ័ពអ៊ុយក្រែនការវាយប្រហាររបស់រុស្ស៊ីក
ដែលបានបញ្ជាឲ្យមានការប្រើប្រាស់ដ្រូនដើម្បីគ្រប់គ្រងការបំផ្លាញដីធ្លីនិងការបំផ្លាញដីសហគមន៍ក្នុងសង្គ្រាមអ៊ុយក្រែនទេ ហើយដោយបានជាការប្រើដ្រូនរបស់អ៊ីរ៉ង់ពីទ័ពរុស្ស៊ីលើទឹកដីអ៊ុយក្រែនពេលនេះបានបំផុសឲ្យមានប្រតិកម្មពីប្រចាំប្រទេសខាងលិចពិសេសពីសហរដ្ឋអាមេរិកនោះមកពីដ្រូនដែលរុស្ស៊ីបានប្រើជាដ្រូនរបស់អ៊ីរ៉ង់ស្រីពេជ្រតែបើជាដ្រូនដែលផលិតដោយរុស្ស៊ីខ្លួនឯងឬក៏ប្រទេសផ្សេងក្រៅពីអ៊ីរ៉ង់ប្រហែលជាមិនសូវមានប្រតិកម្មព្រមព្រៀងដូចពេលនេះទេដោយដែលស្រីពេជ្របានបញ្ជាក់នៅក្នុងស
ដែលបានបញ្ជាឲ្យមានការប្រុងប្រយ័ត្នរួមមានការប្រើប្រាស់អាវុធហត្ថលេខាធិការសហប្រជាជាតិនិងការបញ្ជាឲ្យមានការបង្ក្រាបអាវុធរុនឬមីស៊ីលបាលីស្ទិកឬមួយក៏ជួយនាំអាវុធរបស់អ៊ីរ៉ង់ទៅរុស្ស៊ីត្រូវតែមានការប្រុងប្រយ័ត្ននេះជាការថ្លែងដោយប្រមានរបស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោក រដ្ឋបាលក្រុងវ៉ាស៊ីនតោនមិនញញើតនឹងប្រើទណ្ឌកម្មឬចាត់វិធានការចាស់ដៃប្រឆាំងនឹងអ្នកទទួលខុសត្រូវសំខាន់ទេរួចបន្ថែមថាការពង្រឹងសម្ព័ន្ធរវាងរុស្ស៊ីនិងអ៊ីរ៉ង់គួរតែត្រូវបានពិភពលោកចាត់ទុកជារឿងគ្រោះថ្នាក់ធ្ងន់ធ្ងរមួយតែទន្ទឹមគ្នានេះស្រីពេជ្រលោកវេដេនផាថែលបានអះអាងដោយមើលឃើញថា ការដែលរុស្ស៊ីបានងាករកដ្រូនអ៊ីរ៉ង់ជាសញ្ញាដែលបញ្ជាក់ពីក្តីអស់សង្ឃឹមពីការទទួលគំនិតនិងអាចជាដង្ហើមចុងក្រោយរបស់រុស្ស៊ីខណៈដែលតបរុស្ស៊ីកំពុងចាំងច្រាបតបអ៊ុយក្រែននៅលើសមរភូមិចុងក្រោយលោកវេដេនផាថែលបានយល់ឃើញថាការបញ្ជូនដ្រូនឬការលក់ដ្រូនអ៊ីរ៉ង់ទៅរុស្ស៊ី ជាការរំលោភបំពានលើសេចក្តីសម្រេចចិត្តលេខ2231របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្រីពេជ្រហើយបានជាអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកវេដែនផាថែលបានលើកឡើងពីសេចក្តីសម្រេចចិត្តលេខ2231របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគុនតារាដើម្បីអាចយល់ពីរឿងនេះបានស្រីពេជ្រគេត្រូវបកក្រោយទៅចាប់អារម្មណ៍លើកិច្ចព្រមព្រៀងនៃអ៊ីរ៉ង់ឆ្នាំ2015ដែលអ៊ីរ៉ង់បានចុះត្រីការជាមួយ 5ប្រទេសបូក1 5ប្រទេសមានអាមេរិកបារាំងអង់គ្លេសចិននិងរុស្ស៊ីដែលជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខហើយបូក1គឺប្រទេសអាល្លឺម៉ង់ក្រោយពីបានចុះត្រីការកិច្ចព្រមព្រៀងនៃអ៊ីរ៉ង់មួយនេះក៏ត្រូវបានអនុម័តជាឯកច្ឆន្ទដោយក្រុមប្រឹក្សាសន្តិសុខតាមរយៈសេចក្តីសម្រេចចិត្តលេខ2231ហេតុអ្វីបានជាអាមេរិកលើកឡើងពីការរំលោភបំពានលើសេចក្តីសម្រេចចិត្តលេខ2236មួយនេះនៅពេលដែលមានការប្រែប្រួលអ៊ីរ
ដ្រូនអ៊ីរ៉ង់ត្រូវបានផលិតដោយក្រុមហ៊ុនអ៊ីរ៉ង់ឈ្មោះ Aircraft Manufacturing Industry ដែលត្រូវបានអាមេរិកដាក់ក្នុងកម្មវិធីនុយក្លេអ៊ីរ៉ង់ដូច្នេះសម្រាប់អាមេរិកកុំថាឡើយអ៊ីរ៉ង់ដែលជាស្មីខ្លួនផ្ទាល់សូម្បីតែរដ្ឋបរទេសណាក្រុមហ៊ុនណាឬបុគ្គលណាមួយក៏ដោយដែលជាអ្នកលក់ឬជាអ្នកជួយនាំយកទៅរ៉ុនឬមីស៊ីលអ៊ីរ៉ង់ទៅឲ្យរុស្ស៊ី គឺជាការរំលោភលើសេចក្តីសម្រេចចិត្តលេខ2271របស់ក្រុមប្រឹក្សាសន្តិសុខនិងដែលពួកគេត្រូវតែទទួលស្គាល់កម្មស្រីពេជ្រអ្វីទៅជាភស្តុតាងដែលអាមេរិកបានលើកឡើងដើម្បីបញ្ជាក់ពីការប្រាត្រូនអ៊ីរ៉ង់របស់ទាហានរុស្ស៊ីលោកអ៊ុយក្រែននិងថាតើអ៊ីរ៉ង់និងរុស្ស៊ីបានបញ្ចេញប្រតិកម្មយ៉ាងម៉េចដែរគុនធារ៉ារហូតមកដល់ពេលនេះស្រីពេជ្ររដ្ឋបាលអាមេរិកមិនបានលើកភស្តុតាងអ្វីដើម្បីបញ្ជាក់ទេត
ដែលបានចុះផ្សាយព័ត៌មានដោយផ្អែកលើប្រភពពីបណ្ដារដ្ឋាភិបាលប្រចាំលោកថាក្រៅពីដ្រូនអ៊ីរ៉ង់អាចនឹងលក់អរុស៊ីនៅពេលឆាប់ៗខាងមុខ
ដែលអាវុធផ្សេងទៀតដូចយ៉ាងមីស៊ីលហ្វាតិចអមរ៉ុយដប់ឬមីស៊ីលហ្សុលហ្វាហ្កាតែទោះជាយ៉ាងនេះក្តីអ៊ីរ៉ង់បន្តបដិសេធចំពោះការចុះប្រកាសនឹងការមានមន្ទិលសង្ស័យលើខ្លួនអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់លោកណាហ្សាកាណានីបានបញ្ជាក់ជាថ្មីទៀតថាអ៊ីរ៉ង់មិនបានញោមអាវុធឲ្យភាគីណាមួយទេនៅក្នុងសង្គ្រាមអ៊ុយក្រែននឹងថា រដ្ឋាភិបាលក្រុងតេហេរ៉ង់បានគាំទ្រឲ្យមានដំណោះស្រាយជំនួសមួយនេះតាមផ្លូវចរចាលើសពីនេះអាស្រ័យពេលការពីថ្ងៃទី14តុលារដ្ឋាភិបាលអ៊ីរ៉ង់ថែមទាំងបានចាត់ទុកការចុះប្រកាសរបស់ប្រជាមនុស្សលើខ្លួនថាជាការឃោសនារៀបចំដោយរដ្ឋបរទេសមួយចំនួនដើម្បីបំរើផលប្រយោជន៍នយោបាយរបស់ពួកគេ ពីខាងរុស្ស៊ីដែលជាភិគីពាក់ព័ន្ធផ្ទាល់មួយទៀតបានអះអាងវាយបកវិញក្នុងថ្ងៃអង្គារនេះថាខ្លួនមិនបានដឹងពីព័ត៌មានស្តីពីធានរុស្ស៊ីប្រើដ្រូនអ៊ីរ៉ង់ទេការអះអាងវាយបករបស់រុស្ស៊ីនេះបានធ្វើឡើងដោយអ្នកនាំពាក្យវិមានក្រមឡាំងលោកឌីមីត្រីពេស្កូវដោយមិននិយាយឈ្មោះអាវុធលោកពេស្កូវបានត្រឹមបញ្ជាក់ថារុស្ស៊ីប្រើបច្ចេកទេសរុស្ស៊ីជាមួយនឹងឈ្មោះរុស្ស៊ីអាស្រ័យពេជ្រចាអរគុណគុនត្រាស